mà đang tha con riêng ở một hát co sắm mặt cách ban do sợi ca salon ní vô bẩn tật nôm tao còn miền prao prác rương nhiên ót mơ này lòng khmau hai cái hao miền cái con người ta món á nó nhom màu vậy bị đam hai ấy ban chia stray mà nè năng cái hao này đây quay stray đại chia này anh mai nó kẹt quạt nữa đèn quạt sai xong sạch đây snap có stray năng ót lực lên nâu không stray trong na mà nè nắng không tục nó không tiếc ao trên tận đây rồi hốt đòn là quạt nắng cứ ban lui sầm rô tam tuổi rô tam từ bộ ấy nắng ban lui luôn đó là màu snappy đầm nào đầm tốn ta hai ấy ao miền rương năng cát làng ở nhưng mà an po miền khai bản tin miền tây cao bị ngày tin một hay bầm môi rồi siêu bị thằng na năm pi po một hay bầm môi con cầm lăng chùm niên con một bột hạt trong bòi pát ban chặt luôn mà cha háng caสឡง hao kráo sấy cá phết sấyอายุ 30 năm สิทธิ์นคมปลาไหลมุ้ยสังกัดปอยป้ายกรองปอยป้ายแคดบันตีเมียนใจรอยบานเพื่อกาเวียจับบังคอมสตรีเมไม้ได้บ่มรานกนงเตะระบอกคล้วนยางสหาวโคเขาสตรีรองกรุ๊ชมูอดคนอายุ59 năm รุ่นนื้อภูมิประจีทอมขังเล็กสังกัดซากันดาลกรองปอยป้ายแคดบันตีเมียนใจเจียสตรีเมไม้ขมิ้นเตะสมบัยขมิ้นโกนหายดาวเธออนามัยตามเตะดับใบโยกลุยประชนัวกรอยโมกบานส้มสตรีจุนบังกอแฮดขังเลิศสนะเนื้อจีมวยดับใบเธอในอนามัยหายสนะเนื้อโฮบจอกจีมวยนี้ออริยะเปลใบชนำหมอกหายกรอยตัวบันดังสตรีรองกรุ๊ปกำลังจุ่มเนียนมูลฐานกองเรียกวัฒน์กรองปอยไปดักนวมดอยโลกอนุสนัยไอเตลไตลิ้วเมย์บัญชีมูลฐานกองเรือจากบทหัดครองจอกดอกกระไรการไทยเพื่อการสาวชิวระโหดดอกวิลเลียมเมาดอกโซนเนตีไงตีมาเพย์ประใบมิถุนาชนำปีปอนมาเพย์ประมวยบานในทากองเรือจากบทหัดบานตัดตัวปีบันดังปีสตรีจุนโรงครูนังระยะเปปีไงใบไงตั้งไงนี่ไงตีมาเพย์ประมวยมาเพย์เปิลเพย์ใบเติมอาจับสตรีจนบังกอแฮดนังบานนะเติมคอดครวนจนซองไซขังเลอรวมเตียงดอกโฮดปะทกตางcầm bạch tàng tao nâng chơ mũi đámประวัย30 cm จำนวนmũi đám នៅចំណុចហាងកាកាសាឡនស្ថិតនៅភូមិប៉ាលេឡៃមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតហើយនាំមកកាន់មូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតដើម្បីសួរនាំតាមនីតិវិធីលោកអនុសេនីយ៍ឯកតិលតៃលឺមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងបានឲ្យដឹងថាថ្ងៃមួយជនជាតិចិនដែលជាប្តីរបស់ស្ត្រីជនសង្ស័យខាងលើបានយកទូរស័ព្ទនិងកុំព្យូទ័រជាច្រើនគ្រឿងទៅផ្ញើជនសង្ស័យពេលនោះជនរងគ្រោះកំពុងតែធ្វើការអនាម័យស្រាប់តែឃើញទូរស័ព្ទចំនួន3គ្រឿងធ្លាក់ចេញមកក្រៅហើយខ្លួនក៏យកទូរស័ព្ទនោះទៅលក់ឲ្យអ្នកទិញទូរស័ព្ទខូចតាមផ្លូវបានប្រាក់ចំនួន 20,000 រៀលស្រាប់តែថៅកែស្រីជនសង្ស័យបានដឹងថាជនរងគ្រោះយកទូរស័ព្ទខ្លួនទៅលក់ខ្លួនក៏យកកំណាត់ឈើវាយទៅលើជនរងគ្រោះបណ្ដាលឲ្យរបួសចេញឈាមជាច្រើនកន្លែងនិងបានយកកំបិតប៉ាំងតោមកគំរាមកាត់ម្រាមដៃម្រាមជើងរបស់ជនរងគ្រោះហើយថែមទាំងគំរាមមិនឲ្យចេញក្រៅផ្ទះទៀតផងអូយសាហាវមែនតែនប្រហែលជាគាត់នឹងធ្លាប់រួមដៃជាមួយប្តីឬក៏សង្សារធ្វើទរណកម្មបែបនេះច្រើនដងមើលទៅបានដូចជាគាត់សាហាវព្រៃផ្សៃគ្មានធម៌មេត្តាហើយយើងតែងតែឃើញអំពើបែបហ្នឹងគឺមានតែក្នុងខ្សែភាពយន្តឬក៏ទរណកម្មពួកអក្រិតកម្មអនឡាញគេបង្ខាំងទុកចំណាប់ខ្មាំងអីចឹងណាតែឥឡូវនេះគឺមកជួបជាក់ស្ដែងដោយផ្អែកលើចម្លើយសារភាពនិងវត្ថុតាងជាក់ស្ដែងកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថក្រុងបានកសាងសំណុំរឿងបញ្ជូនមកការដ្ឋានកងរាជអាវុធហត្ថខេត្តចាត់ការតាមនីតិវិធីលោកវរៈសេនីយ៍ឯកព្រំថេងប្រធានមន្ទីរស្រាវជ្រាវបង្ក្រាបបទល្មើសបានឲ្យដឹងថាការបង្ក្រាបករណីខាងលើក៏ទទួលបានបញ្ជាពីអនុសេនីយ៍ត្រីបោនបិនមេបញ្ជាការកងរាជអាវុធហត្ថនឹងមានការសម្របសម្រួលនីតិវិធីលោកកើតវណ្ណរ៉េតព្រះរាជអាជ្ញាអមសាលាដំបងខេត្តផងដែរបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានការិយាល័យព្រំប្រទានកងរាជអាវុធហត្ថបញ្ជូនទៅកាន់សាលាដំបងខេត្តហើយនៅព្រឹកថ្ងៃច័ន្ទទី 29 មិថុនាឆ្នាំ 2026 នេះដើម្បីអនុវត្តតាមនីតិវិធីសរុបមកគឺករណីនេះគឺសាហាវមែនតែនស្ត្រីដែលជនបង្កហេតុនេះគឺគាត់អាចនឹងប្រើប្រាស់គ្រឿងញៀនឬក៏គាត់ជំនាញធ្វើទរណកម្មបែបនេះទៅលើជនរងគ្រោះច្រើនអ្នកហ្នឹងហើយនិយាយទៅគឺកន្លែងធ្វើការតាមរបៀប scam របៀបអីគឺសាហាវខូចខើហើយស្ត្រីម្នាក់នេះ
ក៏អញ្ចឹងដែរហើយមើលតែភ្នែកទៅដឹងហើយគឺដឹងតែមិនធម្មតាហើយស្រីដែលគាត់ជាជនរងគ្រោះនោះគាត់ក៏មានចំណាយខុសដែរដែលរបស់គេនៅសុកហ្នឹងយករបស់គេទៅលក់អីចឹងណា